list ដ៏អស្ចារ្យនៅក្នុងទីក្រុងអាថែនព្រះវិហារថ្មបុរាណដ៏ធំនៅទីក្រុងឡាលីបេឡាប្រទេសអេត្យូពីនិងមហាកំផែងចិនមជ្ឈមណ្ឌលប្រវត្តិសាស្ត្រក្នុងទីក្រុងកំពង់ផែអូដេសានៅអ៊ុយក្រែននេះត្រូវបានបញ្ចូលក្នុងបញ្ជីបេតិកភណ្ឌនៅឆ្នាំនេះកាលពីខែកក្កដាកំជ្រួចរបស់រុស្ស៊ីបានវាយប្រហារព្រះវិហារអ៊ុយក្រែនលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែននិយាយថានៅជប់នេះតែមួយយប់ក្នុងទីក្រុងអូដេសាអាគារ750ត្រូវបានបំផ្លាញហើយអាគារចំនួន25ជាវិមានស្ថាបត្យកម្មមជ្ឈមណ្ឌលប្រវត្តិសាស្ត្រជាតំបន់បេតិកភណ្ឌពិភពលោកដែលអង្គការ UNESCO បានដាក់ក្រោមការការពាររបស់ខ្លួនអគ្គនាយិកា UNESCO អ្នកស្រី Audrey Azoulay ថាបន្ទុកដ៏ធ្ងន់ទាំងនេះស្រាលជាងមុននៅពេលដែលអាមេរិកដែលជាអ្នករួមចំណែកដ៏សំខាន់បានវិលត្រឡប់មកវិញ En ces temps de division ក្នុងពេលបែកបាក់ប្រឆាននឹងការគំរាមកំហែងដែលមានចំពោះមនុស្សជាតិយើងបញ្ជាក់ម្ដងទៀតនៅទីនេះនឹងថ្ងៃនេះថាទីភ្នាក់ងាររបស់យើងនឹងមានទង់ជាតិរបស់សហរដ្ឋអាមេរិកដែលនឹងអណ្ដែតឡើងនៅពេលបន្តិចទៀតនៅលើមេឃក្នុងទីក្រុងប៉ារីកាលពីថ្ងៃទី25ខែកក្កដាទង់ជាតិអាមេរិកត្រូវបានដាក់តាំងឡើងវិញនៅទីស្នាក់ការកណ្ដាលរបស់អង្គការ UNESCO ក្នុងទីក្រុងប៉ារីពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតអ្នកជំនាញខាងឧស្សាហកម្មពេជ្រអបអសាតូកិច្ចប្រំព្រៀងលោកពេជ្រចំនួន10ឆ្នាំរវាងក្រុមហ៊ុន The Beers Group និងប្រទេសបតស្វាណាដែលជាប្រទេសផលិតពេជ្រច្រើនជាងគេនៅទ្វីបអាហ្វ្រិកតាមរយៈកិច្ចប្រំព្រៀងនេះប្រទេសបតស្វាណានឹងទទួលពេជ្រច្រើនជាងមុនពី 30% ទៅចំនួនពាក់កណ្ដាលនៃពេជ្រទាំងអស់ដែលក្រុមហ៊ុន The Beers រកបាននៅក្នុងប្រទេសនេះនៅប៉ែកខាងត្បូងទ្វីបអាហ្វ្រិកលោកកុនឌីស៊ីឌូបេរាយការណ៍អំពីរឿងនេះពីរដ្ឋធានីកាបូរ៉ូននៃប្រទេសបតស្វាណាហើយអ្នកស្រីលីម៉ូរីវ៉ាន់ជួនសេចក្តីប្រាយស្រួលដូចតទៅកិច្ចព្រមព្រៀងនេះត្រូវបានចុះហត្ថលេខានៅនីតិចុងក្រោយបង្អស់បន្ទាប់ពីមានការចរចាគ្នាយ៉ាងតឹងតែងខ្លាំងអស់រយៈពេល11ម៉ោងដើម្បីបានទទួលពេជ្រមិនទាន់ឆ្នៃច្រើនជាងមុនពីដៃគូចំនួន54ឆ្នាំក្រុមអ្នកជំនាញខាងឧស្សាហកម្មពេជ្រស្វាគមន៍ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងថ្មីមួយកាលពីថ្ងៃសៅរ៍ទី1ខែកក្កដាកន្លងទៅនេះលោក Edward Asher អតីតប្រធានក្រុមប្រឹក្សាពេជ្រពិភពលោកនិយាយប្រាប់ VOA ថាការព្រមព្រៀងនេះនឹងបន្ធូរការថប់អារម្មណ៍ក្នុងឧស្សាហកម្មពេជ្រ First of all that is a guarantee for the stable supply of rough diamonds we have all been waiting ដំបូងឡើយការនេះជាការធានារ៉ាប់រងមួយអំពីការផ្គត់ផ្គង់ពេជ្រមិនទាន់ឆ្នៃហើយយើងទាំង